បាទសូមអនុញ្ញាតបាទគោរពជំរាបសួរបងប្រុសបងស្រីបាទនេះការងារនៅផ្ទះហ៎បងប្អូនណាបាទអញ្ចឹងយើងមានទាកប៉ាអញ្ចឹងទៅយើងមានមន់អញ្ចឹងទៅយើងមានកងានអញ្ចឹងទៅបាទហ្នឹងគឺការងារប្រចាំគ្រួសារបងប្អូនណានៅបងប៉ាគាត់នៅបាទស្រុកស្រែចំការដូចខ្ញុំឯងក៏នៅស្រុកស្រែចំការដែរនៅទឹកដីកៅសមាមណ្ឌលគិរីបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានដីតិចតួចហ្នឹងបងប្អូនអាចដាំបានណាចាំបានបាទជាពិសេសគឺបន្លែឈើហូបផ្លែឬក៏បាសាត់នេះមន់ទាបាទណាទាកប៉ាបាទនេះពុកម៉ែបងប្អូនណាកងានគួរសមណាស់បានប៉ុណ្ណេះមករួចហ៎បាទបងប្អូនលក់តា2 3អញ្ចឹងទៅអាចបានកំ8ហើយបាទលក់តា2 3ទៅបានកំ8ពុកម៉ែបងប្អូនណាជួយសម្រួលស្ថានភាពគ្រួសារបាទពេលខ្លះអត់ប្រាអកូនទៀតលក់2 3ទៅគឺរួចហ្នឹងបាទអរគុណ